ដើម្បីសម្រួលសម្រាលនៅទុកលំបាកខ្វះខាតរបស់កូនចៅប្រជារាស្ត្ររបស់ព្រះអង្គនៅតាមមូលដ្ឋានដោយផ្ទាល់ដែលក្នុងនោះយើងសង្កេតឃើញសកម្មភាពដ៏ថ្លៃថ្លារបស់ព្រះអង្គនៅតាមរយៈការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាបន្តបន្ទាប់ទាំងនេះយើងអាចវិតម្លៃនិងកត់សម្គាល់បានថាបរិសកម្មភាពដ៏ថ្លៃថ្លារបស់ព្រះកណាជាអង្គម្ចាស់ជីវលត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃប្រជាជនកម្ពុជាចាប់តាំងតែពីព្រះអង្គបានគង់ប្រថាប់ក្នុងព្រះបរមរាជសម្បត្តិជាព្រះមហាក្សត្រមកគឺព្រះអង្គបានបន្តនៅព្រះរាជកិច្ចព្រះរាជមេគាដ៏ថ្កើងថ្កានរបស់អតីតព្រះមហាក្សត្រគឺព្រះកណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជបិតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់របស់យើងហើយព្រះអង្គតែងតែបន្តនៅព្រះហឫទ័យទុកដាក់គិតគូរខ្ពង់ខ្ពស់បំផុតសម្រាប់ប្រជារាស្ត្រទីតក្ររបស់ព្រះអង្គនៅតាមបណ្ដាមូលដ្ឋានជនបទនានាទាំងនេះគឺដើម្បីជួយសម្រាលនៅទុក្ខលំបាកភាពខ្វះខាតក្នុងបញ្ហាជីវភាពរស់នៅរបស់បងប្អូនប្រជារាស្ត្រដែលជួបលំបាកនៅបញ្ហាខ្វះខាតស្បៀងអាហារដោយសារគ្រោះធម្មជាតិក៏ដូចជាជួបនៅអបតិភៈហេតុផ្សេងៗបានទាន់ពេលវេលាទន្ទឹមនឹងព្រះសកម្មភាពលើវិស័យមនុស្សធម៌ព្រះកណាជាអង្គម្ចាស់ជីវលត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃប្រជាជនកម្ពុជាព្រះអង្គតែងតែមានព្រះរាជកិច្ចដ៏មមាញឹកទំនាក់ទំនងជាមួយនឹងបណ្ដាអង្គទូតនៃបណ្ដាប្រទេសនានាគឺដូចជាការថ្វាយនៅសាតាំងដើម្បីបន្តនៅទំនាក់ទំនងមេត្រីភាពរវាងបណ្ដាប្រទេសនានាជាបងប្អូនដើម្បីបន្តនៅចំណងមេត្រីភាពកិច្ចសហប្រតិបត្តិការលើវិស័យការទូតរវាងប្រជាជនកម្ពុជាជាមួយនឹងបណ្ដាប្រទេសនានាលើពិភពលោកការរឹតចំណងនៅសាមគ្គីភាពកិច្ចសហប្រតិបត្តិការជាមួយនឹងបណ្ដាប្រទេសនានាលើពិភពលោកគឺមានសារៈសំខាន់ខ្លាំងណាស់ក្នុងការបង្កើននៅទំនាក់ទំនងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យទាំងវិស័យការទូតវិស័យពាណិជ្ជកម្មវិស័យមនុស្សធម៌នានាដើម្បីគៀងគររកជំនួយឧបត្ថម្ភទាំងថវិកាស្មារតីនិងសម្ភារៈសម្រាប់រួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាក្នុងការអភិវឌ្ឍសង្គមជាតិឲ្យកាន់តែរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃជាការពិតណាស់ថាបន្ទាប់ពីទទួលបាននូវសុខសន្តិភាពក្រោមគោលនយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រជាជនកម្ពុជាយើងបានទទួលនូវសុខសន្តិភាពទូទាំងផ្ទៃប្រទេសកត្តាទាំងនេះបានបង្កនូវលក្ខណៈយ៉ាងគ្រប់គ្រាន់សម្រាប់ការអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យទាំងការកសាងនៅរាល់ហេដ្ឋារចនាសម្ព័ន្ធសង្គមជាតិផ្លូវថ្នល់ស្ពាននិងបណ្ដាញប្រព័ន្ធគមនាគមន៍ក៏ដូចជាប្រព័ន្ធធារាសាស្ត្រផ្សេងៗដើម្បីឲ្យវិស័យកសិកម្មរបស់រាជរដ្ឋាភិបាលក៏ដូចជាប្រជាជនកម្ពុជាយើងទទួលបាននៅការអភិវឌ្ឍជាបន្តបន្ទាប់រួមចំណែកសម្រួលដល់ការងារកសិកម្មរបស់ប្រជារាស្ត្រយើងពីមួយថ្ងៃទៅមួយថ្ងៃកាន់តែមានភាពល្អប្រសើរនិងធូរធារជាបណ្ដាលទន្ទឹមនឹងកិច្ចការសង្គមដែលព្រះកណាជាអង្គម្ចាស់ជីវលត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃប្រជាជនកម្ពុជាព្រះអង្គទ្រង់ប្រោសព្រះរាជទានសម្រាប់ប្រជារាស្ត្រសម្រាប់ការផ្សារភ្ជាប់នៅទំនាក់ទំនងមហាមិត្តភាពជាមួយនឹងបណ្ដាប្រទេសនានានៅលើសកលលោកនោះព្រះកណាជាអង្គម្ចាស់ជីវិតត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃប្រជាជនកម្ពុជារួមជាមួយនឹងសម្ដេចឪសម្ដេចតាសម្ដេចតាទូតដូចជាសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទូតជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គតែងតែសពព្រះហឫទ័យប្រោសព្រះរាជទាននៅប្រជាទ្រព្យផ្ទាល់ព្រះអង្គជូនដល់កាកបាទក្រហមកម្ពុជាជារៀងរាល់ត្រីមាសជារៀងរាល់ខែដើម្បីចូលរួមជាមួយនឹងសកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាដើម្បីជួយដល់ប្រជារាស្ត្រកម្ពុជាដែលជួបនៅការលំបាកខ្វះខាតដោយគ្រោះធម្មជាតិផ្សេងដូចជាក្នុងឆ្នាំ2009កន្លងទៅនេះប្រជាជនកម្ពុជាយើងបានជួបប្រទះនៅគ្រោះធម្មជាតិមួយដ៏ធំគឺគ្រោះកេសនាដែលបានបោកបក់មកលើតំបន់មួយចំនួននៅក្នុងប្រជាជនកម្ពុជាយើងដែលធ្វើឲ្យមានការបាត់បង់នៅអាយុជីវិតផ្ទះសម្បែងទ្រព្យសម្បត្តិស្រែចម្ការគោក្របីរបស់ប្រជារាស្ត្រកម្ពុជាយើងអស់មួយចំនួនហើយ
ជាមួយនឹងសកម្មភាពជាបន្តនេះប្រកាសជាអង្គម្ចាស់ជាពលរដ្ឋបងព្រមទាំងសម្ដេចសម្ដេចម៉ែក៏ដូចជាកាកបាទក្រហមកម្ពុជារាជរដ្ឋាភិបាលកម្ពុជាបានចាត់វិធានការភ្លាមចោះជួយសង្គ្រោះប្រជាពលរដ្ឋបានទាន់ពេលវេលាគឺមិនទុកឲ្យប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយការអត់ស្បៀងអាហារនោះឡើយពលគឺតែងតែចុះទៅដល់មូលដ្ឋានភ្លាមជាពិសេសកាកបាទក្រហមកម្ពុជាក្រោមការដឹកនាំដ៏ខ្ពង់ខ្ពស់របស់លោកជំទាវបណ្ឌិតបូរនីហ៊ុនសែននៅពេលដែលមានឧបទ្ទវហេតុគ្រោះធម្មជាតិកើតឡើងគឺតែតែចុះផ្ទាល់ដល់ប្រជារាស្ត្រកម្ពុជាដែលជួបប្រទះនឹងការរងគ្រោះដោយទឹកជំនន់ឬឧបទ្ទវហេតុដោយគ្រោះធម្មជាតិផ្សេងគឺតែងតែនាំយកនៅអំណោយសង្គ្រោះបន្ទាន់ចែកជូនដល់ប្រជារាស្ត្របានទាន់ពេលវេលាទន្ទឹមនឹងនេះដែរសម្ដេចព្រះមហាក្សត្រីព្រះរាជមាតាជាតិខ្មែរក្នុងព្រះបរមនាមព្រះអង្គគង់ប្រថាប់ជាព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាព្រះអង្គក៏បានយកព្រះហត្ថីទុកដាក់ជាដរាបរៀងមកផងដែរក្នុងការជួយសម្រាលនៅទុក្ខលំបាករបស់ប្រជារាស្ត្ររបស់ព្រះអង្គជាពិសេសក្នុងរយៈពេលកន្លងទៅថ្មីនេះដោយមានការរៀបចំរបស់កាកបាទក្រហមកម្ពុជាបានយាងសម្ដេចព្រះមហាក្សត្រីព្រះរាជមេដាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាយាងចុះសម្ដែងសនាសួរសុខទុក្ខប្រជារាស្ត្ររបស់ព្រះអង្គដែលរងគ្រោះដោយគ្រោះធម្មជាតិនានានិងប្រោះប្រជាទាននៅព្រះអំណោយរបស់ព្រះមហាក្សត្រសម្ដេចសម្ដេចម៉ែជូនដល់ប្រជារាស្ត្ររបស់ព្រះអង្គនៅតាមបណ្ដាខេត្តនានាធ្វើឲ្យបងប្អូនប្រជារាស្ត្រនៅតាមបណ្ដាខេត្តនានានោះទទួលបាននៅភាពកក់ក្ដៅនិងទទួលបាននៅព្រះអំណោយដ៏ថ្លៃថ្លាដើម្បីរួមចំណែកជួយសម្រួលនៅការលំបាកខ្វះខាតរបស់បងប្អូនបានមួយគ្រាលោកស្រីទូរទស្សនិកជនដែលកំពុងទស្សនាការផ្សាយផ្ទាល់របស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនៅពេលនេះព្រះករុណាជាអង្គម្ចាស់ជីវិតលើដំបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងអិសរាជជនជាន់ខ្ពស់ព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលឯកឧត្តមលោកជំទាវជាឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតនិងអិសរាជជនជាន់ខ្ពស់ជាច្រើនរូបទៀតព្រមទាំងព្រះរាជវង្សានុវង្សបានស្ដេចយាងនិងអញ្ជើញទៅទស្សនាស្តង់ពិព័រណ៍ដែលបានដាក់តាំងនៅចិត្តទីលានវាលព្រះស្រែដែលបង្ហាញនៅសមិទ្ធផលនិងផលិតផលលើវិស័យកសិកម្មដែលទទួលបានការរីកចម្រើនឡើងជាលំដាប់នៅក្នុងអាណត្តិទី4នៃរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ត្រឹមត្រូវនិងប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាស្តង់ពិព័រណ៍បង្ហាញនៅផលិតផលទាំងអស់គឺមានរួមទាំង24ខេត្តក្រុងដែលបង្ហាញនៅសមិទ្ធផលលើវិស័យកសិកម្មដែលមានការរីកចម្រើនកន្លងមកហើយតទៅនេះនាងខ្ញុំក៏សូមជម្រាបជូននៅរបាយការណ៍លើវិស័យកសិកម្មដែលបានទទួលនៅការរីកចម្រើនដ៏ធំធេងនៅក្នុងឆ្នាំ2009កន្លងមកដែលគួរឲ្យកត់សម្គាល់ក្រោមការដឹកនាំប្រកបដោយភាពសកម្មមោះមុតរបស់ឯកឧត្តមបណ្ឌិតច័ន្ទសរុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលខិតខំប្រឹងប្រែងអនុវត្តតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់និងថ្លៃថ្លាប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីហើយឯកសារនេះក៏សូមអរគុណផងដែរដែលបានផ្ដល់ដោយលោកយ៉ាត់កំហនជាមន្ត្រីអគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអំពីផលិតភាពនិងពិពិធកម្មនៃផលិតកម្មដំណាំស្រូវនៅក្នុងឆ្នាំ2009កន្លងមកនេះពិតមែនតែមានភាពមិនប្រក្រតីនៃបាតុភូតធម្មជាតិដែលយើងជួបប្រទះចំនួន3លើកផ្ទួនគ្នាធ្វើឲ្យសន្ទូងពង្រោះទទួលរងផលប៉ះពាល់ជាង 20,000 ហិកតានិងខូចខាតជាង 46,000 ហិកតាក្នុងនោះស្ដារឡើងវិញបានជាង 10,000 ហិកតាក៏ស្ថានភាពផលិតកម្មកសិកម្មជារួមមានកម្រិតល្អទូទាំងប្រទេសយើងបានដាំដុះស្រូវរដូវវស្សាលើផ្ទៃដីសរុបជាង 2,330,000 ហិកតាដែលមានទិន្នផលជាមធ្យមចំនួន 2 តោន 620 គីឡូក្រាមក្នុង1ហិកតាដោយទទួលបរិមាណផលសរុបប្រមាណជាង 6 លានតោនរីឯស្រូវរដូវប្រាំងឆ្នាំ 2009-2010 អនុវត្តបានជាង 380,000 ហិកតាដែលមានទិន្នផលជាមធ្យម 4 តោន 120 គីឡូក្រាមក្នុង1ហិកតាដោយទទួលបានបរិមាណផលសរុបជាង 1,580,000 តោនសរុបមកទាំងរដូវវស្សានិងរដូវប្រាំងយើងអនុវត្តបានលើផ្ទៃដី